អ្នកនរគ្នាសូមស្វាគមន៍មកកាន់ Channel Lisley 123យើងត្រឡប់មកវិញជាមួយ Video ថ្មីថ្ងៃនេះយើងមក showcase Minecraft 1.2.20 បើចង់ download link នៅក្នុង description my dude អញ្ចឹងកុំភ្លេចផងអញ្ចឹងមកអ្នកនរគ្នា sign in អត់កើតទេកុំភ្លេច download Minecraft 1.2.10បន្តមក sign in រួចអ្នកនរគ្នា install Minecraft 1.2.20 អញ្ចឹងអ្នកនរគ្នានឹងអាច sign in កើតហើយអូខេឥឡូវយើងកុំនិយាយច្រើនយើងទៅទាំងអស់គ្នាអញ្ចឹងការអាប់ដេតថ្មីនេះគឺវាមានដូចជាត្រី Dolphin ថ្មីហើយយើងមាន Spawn អញ្ចឹងយើងទៅមើល Spawn របស់គ្នា Spawn គឺវាមាន Spawn ថ្មីវាមាន Spawn Pop Tropical Fish Spawn Cod Spawn Popper Fish Spawn Salmon និង Spawn Dolphin អញ្ចឹងដូចអ្នកនេះឃើញអញ្ចឹងគឺវាមាន Spawn ចំនួនអស់ហ្នឹងដូចអ្នកនេះឃើញច្បាស់ហើយអញ្ចឹងអូខេឥឡូវយើងទៅ Spawn Dolphin នេះគឺ Dolphin វាគឺជាត្រីដែលយើងកំររកឃើញណាក្នុង Minecraft PE ហើយមួយទៀតវាគឺហែលទឹកលឿនទៀតផងអញ្ចឹងយើងចាប់វាគឺបាក់ចាប់ណាដូចអ្នកគេឃើញអញ្ចឹងហើយនេះគឺ Salmon Salmon ក៏ជា Spawn ថ្មីដែរក៏ប៉ុន្តែវានៅត្រីដដែលទេ Puffer Fish ក៏នៅតែត្រីដដែលដែរ Reae Code ក៏នៅត្រីដដែល Tropical Fish ក៏នៅត្រីដដែលក៏ប៉ុន្តែវា add ពណ៌ថ្មីមកខ្លះវាដាក់ពណ៌ថ្មីមកស្អាតស្អាតខ្លះមួយទៀតមកការ update នេះគឺវារៀង like តិចដែរโอเคអញ្ចឹងលោកអ្នកនេះឃើញអញ្ចឹងហើយនេះគឺជា fire coral ហើយដូចដើមគឺវា dough texture fan coral គឺវា dough texture ដូចអ្នកនេះឃើញអញ្ចឹងគឺវា dough texture ដូចអ្នកនេះឃើញច្បាស់ណាគឺវា dough texture ហើយអញ្ចឹងលោកអ្នកនេះឃើញអញ្ចឹងហើយឥឡូវយើងទៅមើល block របស់គ្នានេះគឺ block ចេញថ្មីគឺវាបាន dough texture ថ្មីទាំងអស់ដូចអ្នកនេះឃើញអញ្ចឹងវាគឺមើលទៅយើងឃើញលក្ខណៈបែបនេះដូចអ្នកនេះឃើញហើយគឺវាឃើញលក្ខណៈបែបហ្នឹងហើយមួយទៀតគឺវាមានរបស់ថ្មីច្រើនមែនតើដូចជា texture ថ្មីដូចជា block ថ្មី block ឈើថ្មីរមើសិនញ៉ាំដូចចំណាំបាន block ឈើថ្មីហ្នឹងនេះឈើគឺវាមាន block ថ្មី stockade of wood ដូចអ្នកនេះឃើញអញ្ចឹងគឺវាមាន block ថ្មីស្អាតជាងមុនអានេះគឺ block ប្រភេទ of wood អីហ្នឹងនេះដូចអ្នកនេះឃើញហើយអាហ្នឹងមួយគឺវាមើលទៅដូចតែគ្នាទាំងអស់ទេដូចអ្នកនេះឃើញអញ្ចឹងអានេះគឺដាក់អុកវូតអូខេដូចអ្នកនេះឃើញចុះឥឡូវខ្ញុំរៀងឡែកទីព្រោះថាខ្ញុំសំទោសព្រោះថា Minecraft វាអាប់ដេតថ្មីវាឡែកអញ្ចឹងខ្ញុំសំទោសផងអញ្ចឹងដូចអ្នកនេះឃើញអញ្ចឹងគឺវាមានការអាប់ដេតថ្មីស្អាតមែនតើហើយល្អជាងមុនមួយទៀតគឺវាមានរបស់ថ្មី item ថ្មី item ថ្មីហ្នឹងគឺខ្ញុំរកមើលសិនខ្ញុំដូចឃើញដែរអានេះ dry cap អានឹង item ថ្មីដែរហើយនេះ seal pickle អញ្ចឹងហី seal pickle ហ្នឹង seal pickle ដូចអ្នកនេះឃើញអញ្ចឹងគឺវាឥឡូវខ្ញុំវាយអានេះចោលសិនអូខេអញ្ចឹងគឺយើងអាចដាក់វាច្រើនមែនតើអាចយើងទៅកាអញ្ចឹងអ្នកនេះចង់នេះវាយយល់ទាំងអស់ទៅអញ្ចឹងសំឡេងវាគឺអត់តដោទេដូចអ្នកនេះឃើញអញ្ចឹងគឺខ្ញុំប្រកាសណាមួយទៀតគឺវាមានរបស់ថ្មីរបស់ថ្មីហ្នឹងគឺល្អមើលជាងមុនវាល្អសើជាងមុននេះគឺ Heart of Sea Heart of Sea ហ្នឹងគឺខ្ញុំអត់ដឹងរកតាមណាទេមួយទៀតខ្ញុំប្រកាសថាហ្នឹងប្រកាសជាធ្វើ portal អីមួយហើយបើវាដាក់ថា Heart of Sea អញ្ចឹងខ្ញុំមិនដឹងធ្វើមិនដែរទេអញ្ចឹងនៅណាគ្នាឃើញអញ្ចឹងវាមាន item ថ្មីវាមានក្បាលថ្មីវាមាន dish ដូចដើមហើយ texture ដូច texture soccer វាដូរដែរនៅណាគ្នាឃើញអញ្ចឹងនេះគឺរបស់ថ្មីថ្មីច្រើនមែនតើអញ្ចឹងយើងកុំមកអង្គយូយើងទៅរបស់ណាដែលថ្មីដែលយើងអាចតាមរកបានអត់ពិបាកគឺយើងអាចតាមរកបាននោះគឺកន្លែងថ្មីឥឡូវខ្ញុំសា locate drone នេះគេមានថ្មីគឺនេះហើយ drone អ្នកនេះឃើញអញ្ចឹង ounes អញ្ចឹងអ្នកនេះឃើញមិនគឺខ្ញុំប្រើអ៊ីនធឺណិតទេមិនប្រើ wifi ទេតិចច្រឡំឥឡូវខ្ញុំ locate droneអញ្ចឹងរងវានៅ1592ចុចចាំញ៉ាំ1592 168 168 168អូខេ TP Steve អញ្ចឹងញ៉ាំអត់ដូរឈ្មោះទេ1592តាមកន្លែងនេះដាក់ចេះមក168អូខេឥឡូវយើង TP ទៅហើយអូឡើងជាងមុននេះហើយគឺ round អា round ហ្នឹងគឺ what the fuck អញ្ចឹងដូចអ្នកនេះឃើញហើយនេះគឺ drone ដូចអ្នកនេះឃើញច្បាស់អញ្ចឹងគឺវានឹងហើយគឺ drone មួយទៀតគឺយើងអាច swim
swim ដោយក្រោម block មួយបានឥឡូវខ្ញុំសាក damn it ឥឡូវខ្ញុំសាកអូខេអញ្ចឹងនៅអ្នកនេះគឺអញ្ចឹងគឺយើងអាច swim អញ្ចឹងបានលោតកប់តម្រងគឺយើងអាច swim អញ្ចឹងបានហើយនោះគឺ ocean management គឺវាអត់មានអី update ថ្មីទេហើយអ្នកនេះឃើញហើយគឺវាអញ្ចឹងអត់មានអីស្អាតស្អាតជាងមុនទេអញ្ចឹងគឺវានៅតែដូចដើមមើលទៅវានៅតែស្អាតស្អាតនៅក្នុងសមុទ្រអញ្ចឹងឥឡូវនេះសមុទ្រมันស្ងាត់ទៀតទេដូចអ្នកនេះស្ដាប់បង GGK ហើយ TTK ច្រឡំ GGK អញ្ចឹងដូចអ្នកនេះឃើញហើយគឺវាមានការ update ថ្មីស្អាតស្អាតមែនតើវាមានអានេះគឺម៉ាញម៉ាញនៅក្នុងដីយើងអាចរកម៉ាញនៅក្នុងសមុទ្របានលោជាងមុនដូចអ្នកនេះឃើញអញ្ចឹងកន្លែងអស់នេះអញ្ចឹងមួយទៀតគឺខ្ញុំរកមើលសិនកឡូមានម៉បថ្មីម៉បខ្ញុំឃើញចែក MCPE គាត់ដាក់ម៉បថ្មីហ្នឹងម៉ប drown មើលអត់មានទេ spawn នេះអ្នកឃើញ spawn ទេ spawn គឺវាមាន spawn អស់ហ្នឹងដូចវាអត់មាន drown ទេ zombie ឬក៏ underwater zombie ទេ under នេះអរខ្ញុំសាក់សមនមើលកឡូសមនបានព្រោះថា drown ហ្នឹងវាពិបាកវាពិបាករកសមនវាមានអីថ្មីអត់ code boat អសូវវាយសោឌីចោលមើល donkey វាមាន code វាមានឥឡូវសាក់វាយយូមើលឬមកសាក់វាយ zombie zombie pigman zombie អីចឹងទៅឥឡូវគឺវាចិត្តមានហើយ drown ដូចអ្នកនេះឃើញចឹងគឺវាគឺដូចក្នុងរូបនេះចឹងដូចក្នុងរូបរបស់ Jake MCPE ចឹងគឺវាចិត្តមានមកថ្មីហើយអូខេចឹង update នេះគឺអត់មានអីច្រើនទេ update ថ្មីថ្មីប៉ុណ្ណឹងអាខ្ញុំខ្លិចគឺវាមានអើយខ្លិចមកគឺវាមាន enchantment ថ្មី enchantment ហ្នឹងគឺ channeling ឥឡូវខ្ញុំសាក់ enchant អាហ្នឹងដូច enchant ជាមួយនឹង trident trident អាវុធថ្មីរបស់យើងហ្នឹងនេះគឺ trident របស់យើងហ្នឹងហើយមើល channeling ឥឡូវខ្ញុំសាក់ enchant វាទៅ enchant flash as channeling អញ្ចឹងហ៎មួយអញ្ចឹងគឺវា enchant អញ្ចឹងឥឡូវខ្ញុំសាក់គប់មួយអូខេដូចអ្នកនេះឃើញអញ្ចឹងគឺវាគប់ទៅមើលដូចដងជាងមុនមើលនេះបើដូចវាល្អជាងមុនគប់ទៅវាដូចស្រួលគប់ជាងមុនដូចអ្នកនេះឃើញអញ្ចឹងគឺវាស្រួលគប់ជាងមុនអញ្ចឹងដូចអ្នកនេះឃើញហើយគឺវាស្រួលគប់ជាងមុនពេលយើង enchant channeling ទៅដូចអ្នកនេះឃើញអញ្ចឹងអូខេអញ្ចឹងយើងអស់ដំណឹងហើយអត់មានអីច្រើនទេអញ្ចឹងអរគុណច្រើនណាស់ចំពោះការតាមដានទស្សនាវីដេអូនេះខ្ញុំនេះជួយចិត្តវីដេអូនេះចាស់អញ្ចឹងខ្ញុំវិស្រីមកពី3សូមអរគុណសូមជម្រាបលាបាយបាយជម្រាបលា